លោកយីណាកូនចៅរបស់លោកដូចជាមានអំណួតពេកហើយឯណាផតតាំងខ្ញុំត្រូវការផតតាំងណាលោកមិនតបឆាយខ្ញុំនឹងសើមើលឲ្យបានដឹងច្បាស់អ្នកគ្រប់គ្រងសៀសំទុះផងណាធ្វើឲ្យអ្នកស្រីមានការភ្ញាក់ផ្អើលថ្ងៃក្រោយខ្ញុំនឹងសងការខូចខាតដល់អ្នកស្រីវិញលោកស្នងការយានបើសិនជាចង់បញ្ជាក់ថាមេការខ្ញុំមានបញ្ហាខ្ញុំគ្មានពាក្យអ្វីនិយាយទេតែបើលោកបញ្ជាក់មិនបាននោះខ្ញុំសុំទោសអញ្ចឹងសង្ឃឹមថាលោកតបស្រាយជាមួយថ្នាក់លើបាទលោកប៉ុនសាំងខ្ញុំបានដាស់តឿនលោកហើយថាអ្នកស្រីសៀននេះគឺមិនមែនជាមនុស្សធម្មតាទេលោកដូចជាជ្រុលពេកហើយបើសិនលោកមានជាការរងនោះគ្មានអ្វីក្នុងចិត្តទេគាត់មិនអាចគេចខ្លួនរួចទេហើយគាត់គឺលើកកំភ្លើងមកបាញ់ខ្ញុំទៀតណាបើមានបញ្ហាមែនមិនអាចមកខំមកគេស្លាប់បានទេណាបញ្ហានោះគឺខ្ញុំមិនមែនជាអ្នកបាញ់ទេរឿងនេះច្បាស់ជាមានការយល់ច្រឡំហើយលោកមានជាការសូមលោកទុកពេលឲ្យខ្ញុំបន្តិចទៅខ្ញុំនឹងសើរឿងនេះច្បាស់រឿងនោះបានលាតត្រដាងអស់ទៅហើយឯនេះហ៊ានប្រកែកទៀតទេហាជំនាញដល់កំភ្លើងរបស់គេទៅលោកប៉ុនសានរំខានលោកហើយណាលោកស្នងការលោកស្រាក់ខ្ញុំបោះសាយសិនខ្ញុំត្រូវគេចាប់ប្រកាន់ទេណោះទៅលោកមានជាការឆាយអ្នកស្រីឆាយខ្ញុំនឹងដាក់ទោសគេតាមច្បាប់ដោះស្រាយរឿងនឹងឲ្យបានល្អផ្ដល់ចម្លើយដល់ត្រឹមត្រូវដល់អ្នកទាំងពីរបានម្នាក់នេះជាជំនួយការនោះក៏ត្រូវតែស៊ើបមើលដែរណាមើលទៅថាគេមានបញ្ហាដែរទេដាច់ខាតមិនត្រូវចាប់ប្រកាន់នោះល្អទេហើយក៏មិនដោះលែងនោះក្រដែរបាទទីនសិឈិញពួកយើងទៅសាស៊ីអ៊ូអាយធ្វើយើងឈឺក្បាលទៀតហើយផតាំងផតាំងមិនបានហើយនៅចាប់ទៀតលោកស្នងការលោកមេក្រុមសាំងគាត់ដូចជាតក់កុហកបន្តិចហើយលោកនេះពេលនេះអ្វីដែលរញ៉េរញ៉ៃបំផុតនោះគឺសៀឈិញសៀឈិញឋានៈនៅថងជិញនេះអាចនិយាយបានថាមិនមែនជាមនុស្សធម្មតាទេស្នងការឆាយបានចាត់មនុស្សទៅការពារគេអាចនិយាយបានថាក្នុងចិត្តរបស់លោកមេភៀការគេមិនមែនជាមនុស្សធម្មតាទេខ្ញុំយល់ថាសំបីតែអ្នកស្រីសៀយើងនៅតែមិនអាចឆ្លើយតបបានទេណាខ្ញុំគិតថាអ្នកស្រីសៀមិនសមជាមនុស្សបែបនេះឯងនឹងស្អីដែរសៀជីងនៅធនាគារជុងយ៉ាងមានទូនទីការពារលេខកូដអាតកម្បាំងរបស់គេសំបីតែខ្ញុំក៏មិនដឹងដែរនៅក្រៅខ្នងគេមានស្អីខ្លះមានតំណែងទំនងជាមួយនរណាជុងនៀនបាទហើយឆាប់ទៅឆាឆេនៅផ្ទះគេទៅបើមានរឿងអីនោះប្រញាប់មករីកាប្រាប់យើងជាមិនទាន់បាទបងស៊ីវិនយ៉ាងម៉េចខ្ញុំបានយករបស់នេះមកហើយបងមើលទៅនេះមានបញ្ហាដែរទីមិនត្រូវទីច្បាស់ណាស់គ្រាប់កំភ្លើងដែលមើលការរងនោះត្រូវច្បាស់ជាមិនមែនគ្រាប់កំភ្លើងបងប្រុសខ្ញុំទីអ្នកបាញ់ច្បាស់ជាមានម្នាក់ទៀតហើយលោកនាយខ្ញុំសូមបងមានតែម្នាក់នឹងទេលោកទុកចិត្តចុះណាខ្ញុំគ្រាន់តែទៅមើលគេប៉ុណ្ណោះគ្មានកំណត់អ្វីផ្សេងទេគ្រាន់តែចង់ជួបទៅបានហើយសូមបងលោកនាយបានទេលោកនាយតើបានទេយ៉ាងម៉េចលោកលោកមេតបនេះគឺម្ចាស់អារោងចក្រនោះគេថាខ្មួយរបស់គេត្រូវឃុំខ្លួននៅទីនោះចង់ឃើញមុខណែលោកនាយសូមមេត្តាជួយផងទៅមេត្តាខ្ញុំផងខ្ញុំមានតែក្មួយម្នាក់ទេអាម្នាក់នោះប្រមាថទូចណាស់គ្រាន់តែចេះស្អីបន្តិចទូចឥឡូវគេត្រូវចាប់យកទៅបាត់ទៅហើយពេលនេះបងស្រីខ្ញុំលែងទៅរួចហើយខ្ញុំ
្ញុំសូមជួបគេបន្តិចមកខ្ញុំសូមនិយាយជាមួយគេតែបន្តិចទេមុនពេលគេគ្មានបញ្ហាខ្ញុំសូមបងខ្ញុំសូមជួបគេបន្តិចមកលោកនាយសូមលោកមេត្តាដល់ខ្ញុំផងទៅលោកនាយបានដែរទេនឹងឯងគឺម្ចាស់ដីហ៎មែនហើយមែនហើយលោកនាយអើគិតទៅជោមនុស្សទាំងអស់គ្នាសុទ្ធតែមានមនុស្សចិត្តណាអូយអរគុណហើយអរគុណហើយតើខ្ញុំមកអើយអរគុណហើយលោកនាយអរគុណហើយណែអាយទៅមើលទៅម្ចាស់ដីនេះយ៉ាងម៉េចម្នាក់នោះពិតជាក្មួយរបស់គេមែនទេអ្ហ៎បាទទៀតអាយ៉ាក្មួយប្រុសពូមកមើលអាយហើយអាយនេះប្រមាថតូចមែនប្រកបជិះត្រូវគេបំភ័យរហូតដល់រៀកនោមដាក់ខោហើយអាយនេះគ្រាន់បើណាស់ហើយមិនព្រមស្ដាប់បង្គាប់សោះហើយគ្រាន់តែប៉ុណ្្នឹងវាទន់ជង្គង់បាត់ទៅហើយតាមមើលយ៉ាងនេះបើឲ្យគេទៅភារកិច្ចមិនងាយចំទេគ្រាន់តែឃើញពួកបរទេសនោះណាភ័យលុះពលឹងបាត់ទៅហើយនឹងនោមដាក់ខោហើយជើងវិញវាទន់អស់អាលីងភ្នែកស្លើមាត់ញ័រថែមទៀតគ្រាន់តែប៉ុណ្្នឹងវាស្លប់បាត់ទៅហើយអើយគួយសំឡាញ់គួយសំឡាញ់លពូទី3លពូទី3លពូបាយខ្ញុំនឹកលពូដល់លពូទី3អើយឲ្យពូមើលតែមើលអាយ៉ាហាអើយគួយសំឡាញ់អើយម៉ែឯងណាគួយសំឡាញ់អើយម៉ែឯងឲ្យយើងនាំពាក្យឲ្យឯងគាត់នឹកឯងណាឯងទុកចិត្តចុះឯងកុំព្រួយអីណាលពូអើយលពូនៅទីនេះមើលថែខ្លួនឯងផងអើយតើចេះប្រយ័ត្នខ្លួនឯងតាំងពីក្មេងមិនដែលចាចេញពីផ្ទះទេឯងនេះប្រមាថតូចណាស់នៅផ្ទះឪពុកម្ដាយត្រូវពឹងផ្អែកសុខភាពទន់ខ្សោយឯងត្រូវមើលថែខ្លួនឯងផងទៅណាហើយលពូទី3លពូត្រឡប់ទៅវិញទៅប្រាប់ម៉ែខ្ញុំផងទុកចិត្តចោខ្ញុំនៅទីនេះបានបងហួរជានេះគ្នាឯងហើយហើយគាត់ចិត្តល្អចំពោះខ្ញុំណាស់ក្រៅពីនេះទៅខ្ញុំនៅមានបងប្អូន36នាក់នៅជុំគ្នាទុកចិត្តចុះខ្ញុំដាច់ខាតមិនទៅតាក់ទងជាមួយមនុស្សណាតែជាមិត្តភក្តិនាំមកអាក្រក់អើយតោះណាចាំប៉ុន្តែខ្ញុំឃ្លានណាតលហើយខ្ញុំស៊ីបាយអីទេលោកពូអើយពូយល់ទេឡើយអើយខ្ញុំខ្លាចស្លាប់មុនពេលទៅជុំម៉ែខ្ញុំដាច់ពូស្លាប់ហើយហើយដល់ពេលវេលាមិនច្រើនទេឆាប់ឡើងទៅបាទបាទបាទតែតើបានច្រើនណាមិត្តភក្តិណាមើលថែសុខភាពផងទៅណាទី3លពូទៅហើយមិត្តភក្តិបានច្រើនទៅនេះឯងឯងលីអើយនេះឯងឯងនេះឯងទេអាមអ្នកជាជាងនោះពិតឆ្លាតមែនមើលទៅគេបានជួបជាមួយនឹងវើឈិញហើយហើយក៏បានតាក់ទងគ្នាទៀតផងណាអូចុះឃ្លានរហូតដល់ឈរមរួយខ្លាចទៅចោលម៉ែនោះបាននេថាម៉េចទៅហ៊ឺនឹងតន់យល់ទៀតអីគេខ្លាចស្លាប់មុននឹងណាអេអានេះវើអាប្បាត់ទូចមែនណាកុំនិយាយព្រៃប្រាស់នៃរបស់គេគាត់តែនិយាយថាពួកបរទេសកំពុងតែប្រើវិធីលុបដំខ្លួនបាននេថាម៉េចហ្នឹងឯសាក់គិនមើលទៅនៃទីនេះគឺសរុបទៅ40នាក់បើចង់ឃុំខ្លួនពួកគេគឺមិនចង់ឲ្យគេរត់នោះគឺមានតែមធ្យោបាយមួយគត់គឺប្រាំងកំភ្លើងគឺមានតែបងអត់អាហារគេបន្តិចបន្តួចប៉ុន្មានហើយឲ្យគេអត់ទេនោះសាហាវពេកហើយបើពួកគេអត់អាហារយ៉ាងនេះណាយើងឆាប់ទៅជួយពួកគេចេញមកពួកគេក៏រំរួយដែរប៉ុន្មានហើយពួកអបរទេសអស់នេះពួកកាយប្រើល្បិចណា
ដូច្នេះមុនពេលដែលជុំនឹងមនុស្សពួកយើងគឺត្រូវរកមធ្យោបាយដើម្បីឲ្យពួកគេមានកម្លាំងឡើងវិញលោកតុងតើលោកមានមធ្យោបាយយ៉ាងណានាំចំណីអាហារចូលឲ្យគេហូបទេគម្រោងមួយនោះគេមិនឲ្យខ្ញុំចូលទៅទេឬពួកលោកខ្ញុំអាចជួយពួកលោកបានតែប៉ុណ្្នឹងទេណាខ្ញុំយល់ខ្ញុំអរគុណលោកហើយមិនបាច់គួរសមទេអញ្ចឹងឡាឈិនជូនដំណើរគាត់ទៅណាអ្នកលាហើយលាហើយណាសុំជើងជើងអេមែនទេពីមុនខ្ញុំធ្លាប់លើកឪពុកខ្ញុំនិយាយដែរនៅក្នុងល្អាងនោះមានកន្លែង2-3ជាពិសេសហើយមានសុវត្ថិភាពបានលក្ខណៈចំណីជាច្រើនបើសិនជាមិនអាចចេញមកបាននោះពួកគេអាចហូបចំណីនោះបានអាចការពារជីវិតបាន9ថ្ងៃដែររងចាំមនុស្សទៅជួយពួកគេដូចថាអ្នកនៅកន្លែងណាទេមិនដឹងទេប៉ុន្តែពួកយើងអាចមើលចន្លោះខាងក្នុងនោះបានមែនទេមុនមុនត្រូវតាក់ទងជាមួយវ៉ៃឈិនសិនចាំតាក់ទងជាមួយនឹងគេនៅពេលក្រោយទៀតដាច់ខាងក្បាលគេនឹងខ្ញុំដឹងថាត្រូវនិយាយយ៉ាងម៉េចហើយអាមេរិកាចូលមកពេលប៉ុននៅលោកនីរងស៊ើបទៅមានដំណឹងអ្វីទេនឹងសត្វតែគ្នាឯងទេឆាំនិយាយមកនិយាយមកតែមានរឿងអីទៅនឹងហាប្រាប់មកនៅថងជិញមានហេតុការណ៍មួយលោកពិនិត្យមើលទៅសាស៊ីអ៊ូគេមានតំណែងតំណងយ៉ាងសំខាន់នៅថងជិញតើមានអីទៅនោះអាចប្រកាសដែរទេឯកសារនេះរកឃើញនៅផ្ទះលោកមេការគឺអាចនិយាយបានថាសាស៊ីអ៊ូនៅតុងប៉ៃគេបានផ្លាស់ប្ដូរខ្លួនទៅពឹងផ្អែកទៅលើពួកបរទេសពេលនេះខ្ញុំទើបតែយល់ទេហាត់អីឯតុងប៉ៃគ្មានសុវត្ថិភាពសោះគឺមានតែសាស៊ីអ៊ូម្នាក់ទេដែលអាចបំពេញភារកិច្ចបានហើយអាចត្រឡប់មកថងជិញបានមានទៀតបាននិយាយរឿងពីរលើកដែលទៅសម្លាប់នោះសាស៊ីអ៊ូគេនៅកន្លែងកើតហេតុនោះដែរគឺផ្លត់ស្នៀតរហូតនឹងណាដល់ពេលនេះគ្មានបានផលតរទៅសោះហើយលនីយគិតយ៉ាងម៉េចទៅខ្ញុំថារឿងនេះមិនមែនជារឿងធម្មតាទេខ្ញុំថាកំទាន់អាចកាត់ក្តីយ៉ាងនេះអីហើយមិនទៅមកឲ្យមានភាពអ៊ូអរទេពួកយើងដាច់ខាតត្រូវតែការពារកិត្តិយសក្រុមការងារយើងណាបាទសួស្តីលោកខ្ញុំសំសួរបន្តិចមួយរយៈនេះតាមមានឃើញមនុស្សមួយក្រុមមកទីនេះទេនេះជុំសើដឹងទេអអរគុណចាយឡើយចាយឡើយបងស្រីនៅម្ដុំនេះមានឃើញមនុស្សមួយក្រុមមកទីនេះដែរទេអូយខ្ញុំមិនបានឃើញទេចាអរគុណចាអេបអនស្រីសំសុនតិចទីនេះអត់មានដែរឃើញមនុស្សចម្លែកមកទីនេះទេມັນឃើញមានមនុស្សមកទីហើយខ្ញុំក៏មិនដែរស្គាល់គេដែរមកវិញហើយបាទដំណឹងអីទេនេះរត់មកពីណាហ្នឹងហ្មងបានជិះតក់ហំលេះមិនមានមនុស្សសួរខ្ញុំថាតើមានមនុស្សចម្លែកផ្លាច់មុខមកទីនេះដែរថាម៉េចខ្ញុំថាខ្ញុំមិនដាល់ស្គាល់ទេខ្ញុំក៏ប្រញាប់រត់ចេញមកមកចូលទេប្រញាប់ប្រមូលបានទេឆាប់ទេមិនបាច់រើចេញទេខ្ញុំប្រាប់ថាខ្ញុំមិនស្គាល់ទេអ្នកណាទៅជាសម្ដីនាងនោះឆាប់រើទៅអាយ៉ាអាយ៉ាឆៃស៊ីអ
បាទខ្ញុំជាជនបរទេសមែននោះពួកបងត្រូវកែឡាំពាត់អត់ទៅហើយគ្មានចេះចាប់ផ្លឹកអីបន្តិចសោះគឺគេនឹងហើយមិនបានចាំមកអញ្ចឹងនោះមែនទេហេតុអីបានរកពួកយើងឃើញអញ្ចឹងគាត់ទៅដឹងហើយមកទៅពួកបងច្បាស់ចំណឹកខ្ញុំនេះអូអខ្លាំងណាស់សុំមិនតែខ្ញុំក៏មិនដឹងថាពួកបងនិយាយស្អីខ្ញុំសួរថាម៉េចក៏នាងមកទីនេះអូចឹងនិយាយថាហេតុអីក៏នាងមកនាងមកធ្វើអីហេតុអីក៏មករកពួកខ្ញុំតើមែនទេឡាំងហ្វេចង់សួរខ្ញុំទេខ្ញុំគ្មានរឿងអ្វីត្រូវសួរទេពួកគេសួរអស់ហើយហេតុអីបានជាខ្ញុំមកខ្ញុំនិយាយបានថាខ្ញុំមកពីសំណាក់កងពួកគេប្រាប់ថាពួកបងមកដល់ស្រុកឈិងផុងបំពេញភារកិច្ចនៅទីនេះខ្ញុំក៏មកទីនេះដែរមកធ្វើអីគឺមកសម្រាប់ពួកបរទេសហ្នឹងណាមិនអាចទេខ្ញុំថាខ្ញុំមិនស្គាល់ខ្ញុំមិននឹងអាចនាំនាងបាននោះផ្នែកនាងមិនដឹងនិយាយកុហកទេមើលតែបន្តិចគឺដឹងបាត់ទៅហើយពួកម្នាក់នោះក៏ឃើញដែរគឺនៅក្រៅខ្នងនាងហ្នឹងណាអញ្ចឹងតាបានជាពួកបងរើចាញ់ភ្លាមឡាំងហ្វីបងតែថាពួកយើងមានអារម្មណ៍ដូចជាស្និទ្ធស្នាលនឹងគ្នាកាន់តែខ្លាំងឡើងហើយខ្ញុំស្និទ្ធស្នាលជាមួយនាងតាំងពីកាលណាឬមួយក៏មិនមែនខ្ញុំគ្រាន់តែយ៉ាងចង់បញ្ជាក់ថាពួកយើងនៅជិតគ្នាបានយល់ចិត្តគ្នាហើយយល់ចិត្តគ្នាខ្លាំងពីមិនល្អទេណៃខ្ញុំចង់និយាយបែបនេះនៃរបស់នាងមិនត្រូវទេនាងក៏និយាយច្រើនពេកណាសិមីនិយាយពីស្ថានភាពដែលនាងដឹងទៅមើលតែចរិតនាងដូចជាគ្រាន់បាមិនដូចទេពួកយើងស្គាល់គ្នាឯងទេនៅក្នុងសំណាក់គុណរបស់លោកមានមនុស្សស្រីដែរហើយសប្បាយឈ្នះពួកបរទេសនៅណាក៏យើងទទួលស្គាល់ដែរមេតានេះគឺជាកំណត់ដែលឪពុកខ្ញុំប្រគល់ឲ្យមិត្តភក្តិគាត់នេះជាកលែងស្បៀងអាហារដែលគាត់លាក់ទុកដែលខ្លួនឯងសរុបទាំងអស់មាន50នាក់អាចហូបបាន2ថ្ងៃពេលនេះហើយស្បៀងមានរួចហើយគឺពួកយើងធ្វើយ៉ាងម៉េចគឺដើម្បីបញ្ជូនដំណឹងនេះឲ្យទៅខាងក្នុងខាងលោកតុងប្រហែលជាគ្មានមធ្យោបាយជួយដល់ពួកយើងទៀតទេណាលើនេះពួកយើងត្រូវជួយខ្លួនឯងហើយអញ្ចឹងខ្ញុំធ្វើជាងលក់ដែរចោលឲ្យគេចាប់ចូលទៅខ្ញុំតែឥឡូវនេះអេមកវិញប្រញាប់ខ្លាំងម្ល៉េះចាំពួកយើងរៀបចំផែនការហើយសម្រុំមធ្យោបាយចូលទៅមើលទៅដូចជាមិនស្រួលទេណានៅទីនេះហាត់អីក៏មានតែហ៊ានពួកយើងរឿងរ៉ាវយ៉ាងម៉េចហ្នឹងនៅកងសានទៅនៅខាងក្រៅភ្នំមានពួកចោរហើយក្រោយមកពួកគេក៏ខ្លាចទៅជាទាហានបន្ទាប់មកពួកគេក៏ជាក្រុមចោរប្លន់មួយរយៈនេះពួកបរទេសចង់និយាយបញ្ចុះបញ្ចូលគេអ្នកណាដែលជួយយើងក្រោយដល់ទៅបានហើយណាខ្ញុំពិតមើលតើពួកគេគឺមិនសូវធ្វើសង្គ្រាមប្រមាណទេតែក៏មានចិត្តសប្បុរសណាស់ពីបងប្រកាសជាមានជួយបាយហ៎មិនជួយបាយប្រកាសជាមានក៏ប៉ុន្តែយើងត្រូវដឹងជំនុនថាកងសាននោះមានគណិតអីជាមួយពួកបរទេសដែរទេកងសានជាអ្នកណាអូគឺជាមេដឹកនាំពួកចោរអស់ទៅនោះគឺទេម្នាក់ដែលនៅពាក់កណ្ដាលផ្លូវនោះគឺជាជំនួយការរបស់កងសានគេឈ្មោះថាសុងអ៊ីងមនុស្សបែបនេះมันពិបាកចាត់ការនោះទេលោកចង់ដឹងពីកំណត់របស់កងសានប្រកល់ឲ្យមកខ្ញុំចឹងនាងចង់ទៅគេយ៉ាងម៉េចយើងមិនទាន់ដឹងទេតែកងសាននោះគឺមានចរិតលក្ខណៈយ៉ាងម៉េចពេលហ៊ានខ្លាក់ខ្មុំនឹងមេតបខ្លះហានម្នាក់គ្រាន់តែជាសម្លាប់មួយឆ្នាំទេគ្រាន់តែមើលដៃរបស់គេក៏ដឹងដែរមិនបានទេបើនាងទៅខ្ញុំទុកចិត្តទេទុកចិត្តចាដល់ថៃមួយចំហៀនតបបីជាកងសានមានភាពអង្អាចក្លាហានពេលកំណត់មែនរឿងសម្រាប់មនុស្សនោះគឺមិនដល់មួយនាទីផងទេនិយាយតាមត្រង់ទៅខ្ញុំដើរជាមួយនឹងពួកបងសម្រាប់ពួកខ្មាំងសត្វច្រើនណាស់បើនិយាយឲ្យចំទៅជីវិតរបស់ខ្ញុំនេះមានអំណួតខ្លាំងណាស់
ទោះបីជាខ្ញុំស្លាប់ក៏ខ្ញុំសុខចិត្តដែរស្លាប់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 តើមកពេញភារកិច្ចចប់ផងនិយាយរឿងស្លាប់បាត់ទៅហើយខ្មៅខ្មៅកុំល្ងងពេកខ្ញុំនិយាយរឿងនៅក្នុងចិត្តខ្ញុំតែបានហើយត្រៀមខ្លួនហើយទៅខ្ញុំប្រាប់នាងចុះណាខ្ញុំណោនាងទៅទីរឿងដល់ដំណាក់កាលនេះទៅហើយខ្ញុំត្រូវរកមជ្ឈមណ្ឌលផ្សេងទៀតទៅយើងស៊ីអូត្រូវគេចាប់ទៅឃុំខ្លួនប្រមាណថ្ងៃហើយគ្មានដំណឹងអ្វីទាល់តែសោះបន្តមកគិតយ៉ាងម៉េចបើអញ្ចឹងនោះខ្ញុំខ្លាចបែកការបើសិនជាគេដឹងពីការពិននិយាយឲ្យចំសាំងស៊ីអូដូចជាប្រឡែងខ្លាចឲ្យចូលរុងអញ្ចឹងនោះវាមិនល្អសម្រាប់ពួកយើងទីមើលទៅពួកយើងត្រូវតែបញ្ញាក់អារម្មណ៍ពួកគេបន្តិចហើយទៅបានលោកប៉ាលោកប៉ាហើយគេមកធ្វើអីហ្នឹងក្រែងពួកយើងនៅញ៉ាំបាយហីគុណនិយាយស្អីគេហ្នឹងឯងមនុស្សដែលយើងឲ្យទៅការពារឯងនោះត្រូវសាងស៊ីអ៊ូនោះគេបាញ់សម្លាប់បាត់ទៅហើយអ្នកមីរបស់ឯងទទួលនឹងការតស្លុតហើយយើងក៏អញ្ជើញគេមកហូបបាយគឺព្រោះតែចង់លួងលោមចិត្តរបស់គេមានមិនជ្រុលទេណាសំតោអានអ្នកទាំងអស់គ្នាចាំយូរហើយអេសួស្ដីអេចង់ញ៉ាំអីឯងស្រាប់តែចិត្តលោកតាចាស់ថ្ងៃនេះខ្ញុំគ្មានអារម្មណ៍ចង់ញ៉ាំអីទេយ៉ាងម៉េចនឹងនៅតោះស្លុតទៀតឯងព្រោះតែរឿងរបស់ខ្ញុំនៅមានពិបាកបន្តិចនឹងណាហេនោះគឺចុះអង្គដែរតែខ្ញុំឲ្យការពីនាងនៅមានអីពាក់ព័ន្ធជាមួយនឹងនាងទៀតលោកយល់ចិត្តខ្ញុំតើអាចនិយាយបែបនឹងបានទេហើយចុះគ្រួសាររបស់គេគិតយ៉ាងម៉េចមានការការពារខ្ញុំនៅមានភារកិច្ចរបស់ពួកបរទេសពេលនេះគឺតែគេសម្លាប់បាត់លោកថាតើមើលរឿងមួយនេះតើអាចបាត់សមោទេគ្រប់គ្នាសុទ្ធតែដឹងហើយខ្ញុំនឹងនាងគឺមានទំនាក់ទំនងជាមួយនឹងគ្នារឿងមេការរបស់នាងនោះខ្ញុំគឺចាត់ការឲ្យនាងទេឲ្យទុកចិត្តចុះគ្មាននរណាថាឲ្យនាងទេអេហើយចាំម្នាក់សាំងស៊ីអ៊ូនោះយ៉ាងម៉េចហើយសាំងស៊ីអ៊ូបាទតើប៉ាមកពិសារឬក៏អត់នឹងនិយាយតែរឿងការងារខ្ញុំទៅសិនហើយហេណែៗញ៉ាំកូនទឹកកំងទៅញ៉ាំរើយកម្ហូបមកមេក្រុមឈុំអូណែៗឆាយលោកមកទៀតហើយហើយចាស់លោកមេក្រុមសាំងនោះគាត់ពិតជាមានរឿងមាននេះមិនក៏ថាមិនមានរឿងខ្ញុំស្មានមិនដល់សោះហើយនិយាយចំទៅគេគឺជាគិញសង្កាត់របស់តបបរទេសអញ្ចឹងលោកមេក្រុមសាំងគឺជាអ្នកក្លាហានរបស់តបបរទេសតែគេប្រឆាំងនឹងពួកបរទេសតើអូមែនទេហេតុអីបានជាគេសម្លាប់លោកមេការលីងនោះមិនដឹងថាអីទេរឿងបានបញ្ជាក់ច្បាស់ណាស់គឺសម្លាប់មនុស្សបំពេញមាត់តាមានរឿងអីនេះហានេះឆាយពួកយើងសតការពីអត់កំបាំងលើក្រោយកំសួររឿងនេះជាមួយខ្ញុំទៀតណាទោះបីយ៉ាងណាខ្ញុំនិយាយមិនបានទេគ្រាន់តែជាប្រធានក្រុមម្នាក់ហើយចាស់លោកមេការលីងក៏ជាអង្គរៈរបស់អ្នកមីងសៀដែរហេតុអីក៏ខ្ញុំសួរមិនបាននោះរឿងនោះបាននិយាយជាមួយខ្ញុំរឿងនោះពិតជាសាហាវមែននិយាយទៅខ្ញុំមិនដឹងថាពួកលោកជាមនុស្សល្អឬក៏អាក្រក់នោះខ្ញុំមិនដឹងថាពួកលោកអាចការពារខ្ញុំបានឬក៏អត់ចំពោះលោកខ្ញុំនៅតែសង្ស័យនៅឡើយនេះឆៃមិនអាចនិយាយជាងបានទេនៅក្នុងកៅបេះដូងរបស់ខ្ញុំនេះអាចនិយាយបែបនឹងបានអញ្ចឹងលោកមេការលេងនោះសុទ្ធតែជាមេការប្រចាំប្រទេសមិនមែនចេញមកពីកៅបេះដូងទេកំពុងតែធ្វើមើលហើយតែលោកមេការលេងច្បាស់ជាតបបរទេសចាត់មកហើយល្អ
បើសិនជាពួកបរទេសចាត់មកមែននោះអញ្ចឹងលោកមេក្រុមសាំងសម្រាប់គេវាជារឿងត្រឹមត្រូវហើយមិនក៏និយាយថាជារនុកក្នុងនោះខ្ញុំយល់ថាលោកប្រកាសជាមានចិត្តចំណែនឈ្នានេះហើយនាងចាយមិនគួរនិយាយអញ្ចឹងទេខ្ញុំបានប្រាប់នាងហើយតើស៊ីអ៊ូគេបានសម្រាប់មនុស្សបំបិតមាត់ណាអ្នកនាងចាយខ្ញុំមិនគួរនិយាយច្រើនជាមួយនឹងនាងនោះទេណាសូមអ្នកនាងមេត្តាខ្ញុំផងទៅផឹកទឹកទៅហ៎ផឹកទឹកជួយជួងនាងអាយឲ្យខ្ញុំយកមុខទៅទុកឯណាទៅអាយទុកសំដីយើងជាស្អីទៅហ៎ទៅនាងខ្ញុំមិននឹកស្មានថាគេសរសេរដាក់កាសែតយ៉ាងហ្នឹងទេខ្ញុំតែនិយាយជាមួយពួកគេទៀតហើយរឿងនេះលាក់ទុកជាអាចកំបាំងទៅចុះអាចកំបាំងនេះហើយជាលទ្ធផលអាចកំបាំងរបស់ឯងការងារមិនព្រមធ្វើទេតែរឿងបង្ខូចគេនេះឯងពូកែណាស់ហៅលោកស្នងការខ្ញុំគិតយិនហើយបាទខ្ញុំដឹងហើយបាទរឿងសាស៊ីអ៊ូខ្ញុំច្បាស់ជាចាត់ការហើយថាម៉េចដឹងហើយគឺត្រូវពឹងលើការងារលេខាគេបានទូរស័ព្ទមកហើយចាត់ចែងរឿងនេះបានច្បាស់គឺត្រូវចាត់ការសាងស៊ីអ៊ូក្រុមយើងបបាក់មុខគឺវាបាក់មុខទាំងស្នងការយើងនេះតែម្ដងហើយលោកពូយីនម្នាក់មេការនោះច្បាស់ជាមានបញ្ហាមិនអញ្ចឹងគេមិនត្រូវពួកគេចាប់ទីម្យ៉ាងទៀតខ្ញុំបានរកឃើញផុសតាំងហើយក្របកំភ្លើងដែលមេការលេងនោះត្រូវសម្លាប់គឺចេញពីក្របកំភ្លើងកា98មិនមែនចេញពីក្របកំភ្លើងបងប្រុសខ្ញុំទីបញ្ជាក់ថាមានមនុស្សផ្សេងទៀតលោកមើលតើនេះជាផុសតាំងដែលខ្ញុំបានរកឃើញហើយខ្ញុំស្គាល់បងប្រុសរបស់នេះច្បាស់ណាស់និយាយថាគេជិតនៅក្នុងនោះវាបាយងាប់ក៏ខ្ញុំមិនជឿដែរប៉ុន្តែយើងបារម្ភថាពួកបរទេសមានកម្រងស្អីគឺចង់ធ្វើបាបគេគឺចង់ឲ្យពួកយើងសម្លាប់គេទៅវិញទៅមកប៉ុន្តែនៅក្នុងកាសែតគេបានសរសេរច្បាស់ណាស់បើសិនជាមិនចុះប្រកាសផុសតាំងនេះមកទីខ្ញុំគិតថាជីវិតបងប្រុសខ្ញុំពិបាកនឹងធានាចេញមកណាស់លោកមេបញ្ជាការទីចិត្តទៅចុះខ្ញុំនឹងកំដោះលោកទៅរកអគ្គមេបញ្ជាការយានដើម្បីនិយាយឲ្យច្បាស់លាស់តើអាចទៅរួចទីឲ្យយើងទៅពីទៅអាយទៅនាំទៅមានបញ្ហាដល់អត់ប្រយោជន៍ទីណាសំរេចការចូលមកលោកស្នងការទីមកដល់ហើយបាយសានហេខ្ញុំដឹងថារបស់មកនិយាយពីរឿងសាស៊ីអ៊ូប៉ុន្តែរឿងនេះពិបាកដោះស្រាយណាស់កាសែតគេបានចុះរួចទៅហើយហើយលេខាថ្នាក់លើក៏បានសួរអំពីរឿងទាំងនេះដែរណាទោះជាយ៉ាងណាក៏ដោយដោះស្រាយយ៉ាងលំបាកបំផុតដោះស្រាយយ៉ាងលំបាកយ៉ាងម៉េចគឺប្រែកំភ្លើងដោះស្រាយទៅប្រជាជនសុខចិត្តដឹងទៀតពួកយើងនឹងបាក់ទ្វារចំហយើងមិនមកនិយាយអង្វរឲ្យសាស៊ីអ៊ូទេគេគឺជាមនុស្សនៅក្រោមការគ្រប់គ្រងរបស់ពលលោកខ្ញុំគ្រាន់តែយកផុសតាំងនេះមក
អាចចោលប្រកាសពីបទសំណុំរឿងចោលប្រកាសនេះបានហើយបញ្ជាក់ថានេះគឺជាគម្រោងរបស់ពួកបងតែប៉ុណ្ណោះសម្ដីលបងខ្ញុំក៏យកទៅពិចារណាដែរតែខ្ញុំគ្មានផ្លូវដកថយទេរឿងនេះថ្នាក់លើសង្កត់ខ្ញុំជាប់ហើយលោកយានលើមើលផតតាមនេះសិនទៅនៅក្នុងនេះគឺមានគ្រាប់កំភ្លើងដែលជាប់នឹងខ្លួនរបស់មេកាលីងហើយគឺជាខ្មាំងកំភ្លើងដែលយកទៅបាញ់ទេហើយបញ្ឆ័ត្រទៀតនោះសាំងស៊ីអ៊ូគឺគ្រាប់កំភ្លើងរបស់គេខុសគ្នាទោះបីនិយាយថាស៊ីអ៊ូសម្លាប់មនុស្សបាត់បាត់កដោក៏យើងត្រូវតែសើមើលដែរហើយផ្ទះរបស់លោកមេកាលីងមានផតតាមបញ្ជាក់មួយទៀតស៊ីអ៊ូនោះអាចបញ្ជាក់ថាគឺពួកបោះទេជាអ្នកមកកប់ដូច្នេះហើយខ្ញុំមិនអាចថាមិនរវល់នឹងរឿងនេះនោះទេណាខ្ញុំត្រូវតែរវល់ដល់ទីបញ្ចប់លបងអ៊ីរឿងនេះមិនមែនបងមិនដឹងទេអាចកំបាំងចលនាក្រោមមេគឺបានឃើញនៅលើខ្លួនបរទេសម្នាក់រឿងនេះមានតែបងខ្ញុំទេដែលបានដឹងថាទីអគ្គមេភិការពូជាតែ3នាក់មិនអោយអាចកំបាំងនេះចេញឡើយនិយាយចំទៅស្មានលើការចងចាំក៏មិនអាចទៅចងចាំជំនាញខាងបំបិតផោះតានោះបានដែរបញ្ហាគឺចូលមកទៀតហើយហើយបញ្ជាក់យ៉ាងច្បាស់ថាសាស៊ីអ៊ូជាអ្នកកោទៀតដូច្នេះហើយការសង្ស័យគ្រប់បែបយ៉ាងនេះគឺវាសរុបទៅលើខ្លួនសាងស៊ីអ៊ូទាំងអស់គឺគេកំណត់យ៉ាងច្បាស់ថាពិតជាវានេះតែម្ដងលោកស្នងកាជីនសាងស៊ីអ៊ូគឺជាទាហានរបស់លោកលោកគួរតែយល់អំពីគេឬមួយក៏លោកជឿថាគេមិនប្រឆាំងនឹងពួកបរទេសបើជាមកធ្វើជារណុកក្នុងយកការពីប្រទេសរបស់យើងទៅរົບផោះតាមមិនទាន់គ្រប់គ្រាន់ដល់ហើយទេមិនអាចបញ្ជាក់ថារឿងនេះប្រទេសផ្ដាស់បានឡើយណាទុកផ្លូវសម្រាប់ខ្លួនឯងមួយទៅចុះបើថ្ងៃណាមួយស៊ើបដឹងការពិតហើយស៊ើបដឹងថាផែនការនេះគឺជារបស់ពួកបរទេសអាចនឹងស្ដាយក្រោយក៏បានដែរដល់ពេលនោះគិតយ៉ាងម៉េចលោកអ៊ីសានខ្ញុំដឹងថាបងចង់និយាយអ្វីបើនៅទូតំណែងឲ្យសាងស៊ីអ៊ូទៀតគឺមិនស័ក្តិសមទេបានអញ្ចឹងតែបញ្ជូនគេទៅជំរុំតបវិញរងចាំពេលដឹងការពិតហើយចាំធ្វើការសម្រេចចិត្តក៏មិនយឺតពេលដែរហើយគឺមានតែបែបនេះទេខ្ញុំសង្ឃឹមថាទីកន្លែងចាត់ការរបស់លោកឆាប់ស៊ើបការដឹងការពិតតែខាតកុំធ្វើឲ្យរបួសចិត្តអ្នកដែលមានចិត្តប្រឆាំងបរទេសសេឈិញកងឈិញប្រាប់ដំណឹងល្អមួយអាចចាត់ការសាងស៊ីអ៊ូបានហើយពួកគេជាក្រុមតែមួយទេសាងស៊ីអ៊ូព្រោះតែមិនមានមីកាលីងរឿងនេះគឺមិនបានពាក់ព័ន្ធជាមួយនឹងគីទេរឿងនេះគឺច្បាស់ជាបានដឹងហើយតបបីជារឿងប៉ັດក៏ដោយគ្រាន់តែគេមិនទាន់បានចាត់ការពួកបរទេសគ្មានថ្ងៃណាដែលខ្ញុំដេកលក់ទេរឿងនេះរំខានដល់ប្រទេសជាតិហើយរឿងដល់ដំណាក់កាលនេះដាច់ខាតមិនត្រូវឲ្យភ្ញាក់ផ្អើលដល់អ្នកណាទីឲ្យតែសាំងស៊ីអ៊ូគេនៅរស់ជាប្រភ្នូលមិនល្អសម្រាប់ពួកយេហងសាន់ជីងលើកនេះខ្ញុំពឹងពាក់លើលោកហាង
បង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 ស៊ីវិនបងអីទេទុកចិត្តចុះណាបងជឿថាមិនយូរទេបងនឹងត្រឡប់មកវិញហើយអាចទៅជឿចិត្តលើបងកុំមើលផ្លូវបងណាបានខ្ញុំអាចក្របមកជួបបានដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់បងហើយបានណាសូមឲ្យមានសំណាងល្អចាប់ទៅបងប្រុសនាងខ្លាហានមែនកំប្រឿអេស៊ីវិនខ្ញុំច្បាស់ជារំជួបបាយជួយបងប្រុសនាងត្រឡប់មកវិញឲ្យទាត់តែបានអរគុណThank you.
ហែជាចេញមើលមើលមើលជនបរទេសសាស៊ីអ៊ូរត់កិច្ចមេរីកាឡើងបើមើលតាមស្ថានភាពឆៃឆេរក្រៅពីមនុស្ស4នាក់ដែលបញ្ជូនគេទៅឃុំខ្លួននោះគឺមានពួកបរទេសដែលគ្មានឈ្មោះទៀតដូច្នេះខ្ញុំគិតថាច្បាស់ជាជនជាតិបរទេសហើយនៅពាក់កណ្ដាលផ្លូវជួយសាស៊ីអ៊ូបាត់ទៅណាលោកនីលោកនាយអាចដាក់ទោសខ្ញុំបានព្រោះខ្ញុំប្រហែលអាយធ្វើការយ៉ាងម៉េចនឹងលោកនាយការពិតខ្ញុំក៏មិនជឿដែរថាសាស៊ីអ៊ូគេជារនុកក្នុងដូច្នេះហើយខ្ញុំនឹកឃើញពីចំណុចក៏បានបញ្ជូនគេទៅមណ្ឌលកែប្រែអ្នកណាទៅដឹងថាមានរឿងយ៉ាងនេះនោះប៉ុន្តែរឿងនេះអាចបង្ហាញបានថាសាស៊ីអ៊ូពិតជាធ្វើរឿងនេះមែនហេតុអីបានជាពួកបរទេសជួយគេលោកនាយត្រូវប្រកាសបញ្ជាទៅមានរឿងធំប៉ុណ្ណឹងហើយឯងមិនទាន់អស់ចិត្តទៀតរឿងនេះតាំងពីដើមដល់ចប់វាធ្វើឲ្យអគ្គមេបញ្ជាការយើងបាក់មុខខ្លាំងណាស់បើប្រកាសចេញទៅទៀតនោះហានយានដូចជាយើងធ្វើជាមេគេតែអសមនឹងធ្វើការទៀតទេបាននិយាយទៅសម្អាលើសាសពរបស់ពួកបរទេសប្រកាសជាពួកបរទេសជួយសាស៊ីអ៊ូអញ្ចឹងហើយមែនទេលោកកថាកំបាំងប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់ទៀតរឿងដល់ដំណាក់កាលនេះទៅហើយឯតើតែបន្តស្វែងរកសានស៊ីអ៊ូចាប់ពីពេលនេះតទៅប្រតិបត្តិការយើងប្រកាសជាកក្រើកមេឃជាមិនខានមានឯជាអ្នកទទួលខុសត្រូវពេលនេះតបមួយចំនួនធំចិត្តចម្លៀសខ្លួនចេញបាត់ទៅហើយដូច្នេះហើយជំនាញនេះគឺជាឱកាសមួយដែលឯងអាចឡើងតំណែងបានហើយបាទទៀនចប់សិនចាត់មនុស្សឲ្យទៅក្លំមើលសាងស៊ីវិនថាមិនបានសាងស៊ីអ៊ូអាចទៅរកគេបើសាងស៊ីអ៊ូគេប្រឆាំងនោះសម្រាប់គេចោលទៅបាទទៀនអាយយកប្រាំឯងទៅអាស្រាប់មិនបែរនេះមិនជួយមិនតែរបស់ក្រាន់បើមែនអងហើយអេ
មានចោប្លន់អើយស្អីគេណាមានរឿងអីហ៎មានរឿងស្អីគេអូយមានរឿងអីហ៎អូយអូយលោកម្ចាស់ខ្ញុំត្រូវគេប្លន់អូអាយអាណាប្លន់អាណាប្លន់ខ្ញុំចោគឺចោដារត់ទៅខាងក្រៅផ្ទះនោះអីអូយចាណាហ៊ានម្លេះវៃហ៊ានមកកោរនៅកន្លែងរបស់យើងផងសុនអេងបាទលោកឡងអឺអាយទៅតែកុំមើលទេខាងមិនអីទេហើយហើយទៅកន្លែងខ្ញុំហ៎ខ្ញុំច្បាស់ជាចាប់វាមកឲ្យអ្នកនាងអត់ទាន់តែម៉ានហ្នឹងប៉ុន្តែរបស់ខ្ញុំទាំងប្រមាណនៅក្នុងវ៉ាលីទាំងអស់ធ្វើម៉េចទេអូយអ្នកនាងទុកចិត្តចុះអ្នកនាងក៏មិនរំអីខ្ញុំថាយ៉ាងម៉េចគឺចឹងហើយត្រូវទេខ្ញុំត្រូវចាប់វាម៉ានមែនទេហ៎មែនទេបាទលោកបងណាប្រកាសចោះស្រ័យឲ្យអ្នកនាងហើយអាចឆាប់ឡើងមកអាចជួយគ្រាខ្ញុំជួយគ្រាអ្នកនាងជួយគ្រាអាមិនហើយមិនហើយអត់ដើរបានណាអាចឆាប់ទៅចឹងឆាប់ឡើងរបស់ខ្ញុំអាចឆាប់ចូលមកមកណាចេញមកខាងនេះខាងនេះយ៉ាងម៉េចបើទុកខ្ញុំយ៉ាងម៉េចដែរខ្ញុំមិនស្មានថាទស្សនវិជ្ជានៅខាងក្នុងបាត់នឹងទេណោះស្អាតដល់ហើយស្អាតណាស់របស់មានតម្លៃនៅទីនេះបានរៀបចំទុកជាស្រេចអ្នកនាងនិយាយឲ្យចំទៅបើវ៉ាលីមិនបានយកត្រឡប់មកវិញទេនោះអ្នកនាងរបស់ទាំងអស់នេះមិនចង់បានទេប៉ុន្តែនៅទីនេះមានខ្ញុំនៅអ្នកនាងទុកចិត្តចុះមានស៊ីមានផឹកខំមានបញ្ហាប៉ុន្តែរបស់ខ្ញុំនៅក្នុងវ៉ាលីគឺសុទ្ធតែជារបស់មានតម្លៃហ៎ហ៎ហ៎មួយនេះហើយមីហ៎ខ្ញុំមានច្រើនណាស់នាងចង់បានប្រមាណគឺមានប៉ុណ្្នឹងហ៎ហ៎យកគួរអស្អប់ណាស់ណែនាងហ៎អ្នកនាងនៅទីនេះគ្មានយន្តសំណាន់សម្រាប់ទឹកពាក់ទេទីនេះទុកឲ្យខ្ញុំមើលថែអ្នកនាងទៅបានល្អទៅចុះកុំនិយាយឲ្យខ្ញុំខកចិត្តឲ្យសោះខ្ញុំមិនដែលមករកសាច់ញាតិអីទេហើយលីក៏បាត់ទៅទៀតខ្ញុំរវល់តាមរកទៀតលបងវងថ្ងៃក្រោយខ្ញុំមានតែពឹងពាក់លើបងទេបានពឹងពាក់ខ្ញុំមិនទៅពឹងពាក់អាណាអញ្ញាលបងវងខ្ញុំដាស់ពេញមួយថ្ងៃទៅហើយហត់ណាស់ខ្ញុំចង់សម្រាកបន្តិចចែកចុះអីពួកយើងសម្រាកជាមួយគ្នាអញ្ញាលបងវងក្រំតាមមើលប៉ុណ្ណឹងគឺដឹងថាបងជាមនុស្សក្លាហានតាហានប្រកាសហើយដូច្នេះហើយបងប្រកាសជាមិនធ្វើបាបមនុស្សទុនខ្សោយដូចជាខ្ញុំទេតាមមែនទេចាំមិនធ្វើបាបនាងឯណាខ្ញុំក្រំតែអញ្ញាលបងវងខ្ញុំទៅតែម្ដងបងអត់ខ្ញុំកត់សិនទេចាំថ្ងៃស្អែកទៅចាស់ខ្ញុំនឹងកំដរបងផឹកពីបេកែដល់ពេលនោះពួកយើងនឹងចុះសម្រងនឹងគ្នាខ្ញុំប្រកាសជាតបស្នងសងគុណបងថ្ងៃនេះខ្ញុំលុយហត់ខ្លាំងណាស់បិទជាចង់សម្រាប់មែនមកបងចាំថ្ងៃស្អែកពួកយើងនិយាយគ្នាទៀតណាលាសិនហើយលោកបងទៅហើយយេបានដៃបន្តែនវិញអ
លំងអ្ហាហូចមិនទាន់បានអីអីជាមួយនាងម្នាក់ហ្នឹងហើយមិនក៏មិនចាប់ខ្លាំងម៉េចហ่าសាច់បានដល់ម្ដងមាត់ហើយរតនារួចលំងអ្ហាខ្ញុំយល់ថាលើកនេះបងប្រយ័ត្នតិចទៅគេថាប្រហែលបាត់ប្រយ័ត្នគង់ហ่าស្រីដែលមានប្រវត្តិមិនច្បាស់យ៉ាងនេះមិនមែនចេះតែស្រួលដូចជាស្រីផ្សេងឯណាឯងតើខ្វះថាគ្នាណាគេថ្មធ្វើអីនេះនៅក្នុងស្រុករបស់យើងឯតើគឺយើងជាអ្នកយកមកគេហ៊ានអុកឡុកដែរអីហ៎ឯងនិយាយមើលត្រូវហើយបើតាមរយៈគិតណាលាគួរតែឲ្យយើងថើបតាមស្រួលហើយខ្ញុំបានចេញដំណើរទៅទប់ស្កាត់មើលអាភ្នំរួចហើយឆៃស៊ីទៅដល់ភ្នំហើយមិនក៏គេមិនចេញសកម្មភាពមុនរហូតអញ្ចឹងបងនេះគឺបានមកពីសៀមអីទេនេះថាឆៃសៀប្រាំមកខ្ញុំយកឲ្យបងហ្នឹងនោះដោយវាសានណាក៏បាក់យល់ដែរចុះបើឆៃសៀផ្លត់ស្មានគិតយ៉ាងម៉េចទៅហ្នឹងមែនទេបងហ្វីឆៃសៀគឺមានគ្រោះថ្នាក់ទេឆៃសៀយើងមិនសូវបារម្ភប៉ុន្មានទេគេមានសមត្ថភាពបើគេធ្វើសកម្មភាពពួកយើងក៏ធ្វើសកម្មភាពដែរសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត